បាទឥឡូវនាងពីពានដំណីកីឡាអន្តរជាតិវិញម្ដងបាទប្រិមត្តទួសង្ជនជាទីមេត្រីក្រុមបាល់ទាត់ជ្រើសជាតិនារីចំនួន2នៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះបងយើងនេះមានគ្រូបង្គោលថ្មីឲ្យបាទក្នុងនោះសហព័ន្ធកីឡាបាល់ទាត់ថៃបានប្រកាសតែងតាំងអ្នកស្រីមីយ៉ូអូកាមូតូជាគ្រូបង្គោលថ្មីសម្រាប់ក្រុមជ្រើសជាតិនារីបាទរបស់ថៃហើយក្នុងនោះប្រធានសហព័ន្ធកីឡាបាល់ទាត់ថៃរបស់សមយុទ្ធភំផាន់មឿងបានលើកឡើងថា យ៉ាងមានក្តីរីករាយដែលបានឈានដល់ការព្រមព្រៀងជាមួយសហព័ន្ធកីឡាបាល់ទាត់ជប៉ុនក្នុងការតែងតាំងលោកស្រីឱកាមូតូជាក្រុមកូលថ្មីរបស់ក្រុមនារីជំនាញចិត្តថៃបាទហើយយើងតាមអនុស្សរណៈយោគយល់រវាងសហព័ន្ធកីឡាបាល់ទាត់ថៃនិងសហព័ន្ធកីឡាបាល់ទាត់ជប៉ុនយើងបានបង្កើតភាពជាដៃគូដើម្បីបង្កើនលទ្ធភាពឲ្យក្រុមបាល់ទាត់នារីជំនាញចិត្តថៃកាន់តែមានកម្រិតស្ដង់ដារខ្ពស់ក្រៅពីតែងតាំងក្ដីបង្គោល អ្នកស្រីឱកាមូតូនេះក៏បានតែងតាំងបាគ្រូអ្នកចាំទីបើគឺអ្នកស្រីណាត់ស៊ូកូត ோட រូគីបាជាគ្រូមកមកអ្នកចាំទីសម្រាប់ក្រុមបាល់ទាត់ជំរឿនជាតិនារីថៃផងដែរចំណែកឯសហព័ន្ធកីឡាបាល់ទាត់ឥណ្ឌូនេស៊ីវិញបាក៏ប្រកាសតែងតាំងគូគ្រូបង្គោលថ្មីនៃក្រុមបាល់ទាត់នារីជំរឿនជាតិឥណ្ឌូនេស៊ីដែរបាគឺលោករូឌីអ៊ីកាបេយ៉ាំបាដា ជាបរិះណាសម្រាប់គ្រូបង្គោលនារីឥណ្ឌូនេស៊ីបាទការតែងតាំងនេះត្រូវបានធ្វើឡើងបន្ទាប់ពីកិច្ចប្រជុំនៅចាការតាកាលពីសប្តាហ៍មុនជាមួយនឹងបୈគភិបដែលត្រូវបានជ្រើសរើសយ៉ាងម៉ត់ចត់ដោយគណៈកម្មការបច្ចេកទេសរបស់សាអប៉ានក្លឹបបាតតឥណ្ឌូនេស៊ីបាទសូមជម្រាបថាលោកព្រីយ៉ាំបាដានេះបានចាប់ដើមអាជីពជាគ្រូបង្វឹកតំបងនៅអូស្ត្រាលីបាទជាមួយនឹងក្លឹប Moonbok Rangers នៅក្នុងឆ្នាំ2012មុនពេលផ្លាស់ទៅ Bali Dewata FC នៅឆ្នាំបន្ទាប់ អ <Gã> ីមុនពេលទៅទัวបានទូនទីជាគ្រូបងគោលក្រុមបាល់ទាត់នារីជម្រើសជាតិឥណ្ឌូនេស៊ីនេះលោកគឺជាគ្រូកាយសម្បទានៅក្លឹបបាល់ទាត់បរោះក្នុងឥណ្ឌូនេស៊ីគឺក្លឹប Persibaya Surabaya បាទ